bạn số đấy nhận được nghĩa bà ngày đấy nhóm hà nội tháp bàn bom nôm yộc nơi bờ thiên bát mây mùi tiệt bà tệ to toàn năng chất xa nơi ca lộ bà viện thì muốn đại nhóm tay tại trong ngồi bà con chưa ở bà tệ to toàn năng chất xa nơi ca lộ và cả na bà con tôn sao tôn tri khmien cẩm lang khmien tham pol គ្រប់គ្រាន់នៅក្នុងការចាប់ផ្ដើមនៅក្នុងការប្រយុទ្ធនៅក្នុងសមរភូមិមួយនេះបាទផ្នែកខាងក្នុងរបស់អ្នកមានកម្លាំងខ្សោយខ្សោយអន់អន់បាទតើធ្វើឲ្យយើងនេះខ្លាយទៅជាកម្រិតនៃការលក់បានល្អដោយរបៀបណាដោយវិធីណាដូច្នេះចិត្តសាស្ត្រនៃការលក់វគ្គទី4នេះបាទវគ្គទី4នេះខ្ញុំចង់បង្ហាញ ដល់បងប្អូននៅចំណុចមួយទៀតដែលបងប្អូនត្រូវតែយល់ដឹងបាទមានអត្តន័យថាបាទមានអត្តន័យថាអ្នកត្រូវសម្រេចចិត្តនៅក្នុងថ្ងៃនេះជាមុនថាបាទជាមុនថាដែលអ្នកត្រូវខ្លាយដែលអ្នកក្នុងនាមជាអ្នកធុរកិច្ចបាទនៅក្នុងវិស័យនេះ បាទនៅក្នុងកម្រិតកម្ពុជាក្នុងចំណោម20%នៃបុគ្គលលោកជោគជ័យបាទអ្នកត្រូវគិតថាបាទអ្នកត្រូវគិតថាគ្មាននរណាម្នាក់ដែលឆ្លាតជាងអ្នកគ្មាននរណាម្នាក់ដែលល្អជាងអ្នកឡើយបាទហេតុអីបានជាខ្ញុំចង់លើកចំណុចនេះមកបង្ហាញជូនដល់បងប្អូន បាទគឺចង់បញ្ជាក់ឲ្យបងប្អូនថានៅក្នុងបុគ្គលដែលកម្រិតកម្ពូលបាទគឺមានតែ20%ទេបាទ80%ទៀតគឺជាអ្នកណាបាទ80%ទៀតគឺជាអ្នកលក់ដែលក្នុងកម្រិតលេវែលទៀបទៀបណាបាទលេវែលទៀបទៀបសោយខ្សោយបាទដូច្នេះគឺអ្នកនិពន្ធសរៈកិច្ចចិត្តសាស្ត្រនៃការលក់បាទ គាត់និយាយបញ្ជាក់ច្បាស់ណាស់ថា80%ហ្នឹងគឺគាត់មិនអាចជាបុគ្គលដែលមានកម្រិតខ្ពស់បានទេដូច្នេះការដែលបងប្អូនមានចិត្តសាស្ត្រធ្ងន់ធ្ងរបាទធ្ងន់រឹងមាំមឹងម៉ាត់ច្បាស់លាស់ក្លាហានបាទចង់បញ្ជាក់អញ្ចឹងចង់បញ្ជាក់ជូនបងប្អូនឲ្យយល់ពីអត្តភាពនៃកម្លាំងថាមពលរបស់ខ្លួនថា នៅលើโลกនេះបាទនៅពេលដែលអ្នកចូលទៅក្នុងធុរកិច្ចនៃការលក់បងប្អូនត្រូវដឹងត្រូវយល់ថាគ្មានអ្នកណាល្អជាងអ្នកគ្មាននរណាដែលល្អជាងអ្នកឡើយបាទមានអត្តន័យថាបុគ្គលលើโลกដែលគាត់ធ្វើបានសម្រេចរួចទៅហើយបាទបើយើងគិតជាហេតុផលវិញបាទ អ្នកក៏សមតែនឹងអាចធ្វើបានល្អដូចជាពួកគាត់ដូចឆ្នោះដែរបាទគឺមានន័យថាប្រសិនបើអ្នកមុនៗគាត់ធ្វើបានហើយហេតុផលអីដែលយើងគិតថាយើងធ្វើមិនបានដូចនេះអ្នកក៏អាចធ្វើបានដែរប្រសិនបើអ្នកគិតថាអ្នកជាមនុស្សដែលល្អដូចអ្នកដទៃផ្សេងៗទៀតដែរនៅពេលដែលអ្នកឈានចូលនៅក្នុងធុរកិច្ច នៃការលក់នេះអ្នកគឺជាមនុស្សខ្លាំងអ្នកគឺជាមនុស្សអស្ចារ្យអ្នកគឺជាមនុស្សដែលលយអ្នកគឺជាមនុស្សដែលមានភាពតេទៀងអ្នកគឺជាមនុស្សដែលបាទមានសំណាងបាទជាអ្នកដែលពូកែនៅក្នុងអាជីពធុរកិច្ចមួយនេះមួយរូបដ៏អស្ចារ្យមួយអ្នកដែរបាទសូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលតាមដានការស្ដាប់វីដេអូមួយនេះបាទសូមអរគុណសូមជម្រាបលា